ទេសនិកជនជាទីមេត្រីនៅថ្ងៃសុកសប្តាហ៍នេះអាញាធរហ្វីលីពីនបានសម្រេចដាក់បំរាមហាមឃាត់ជាបណ្ដោះអាសន្ននៅការនាំចូលសាច់មន់ពីប្រទេសប្រេស៊ីលបន្ទាប់ពីប្រទេសចិនបានរកឃើញថាសាច់មន់ដែលនាំចូលពីប្រទេសប្រេស៊ីលមានផ្ទុកនូវជំងឺ ទេសនិកជនជាទីមេត្រីនៅថ្ងៃសុក្រសប្តាហ៍នេះអាញាធរហ្វីលីពីនបានសម្រេចដាក់បំរាមហាមឃាត់ជាបណ្ដោះអាសន្ននៅការនាំចូលសាច់មន់ពីប្រទេសប្រេស៊ីលបន្ទាប់ពីប្រទេសចិនបានរកឃើញថាស្លាប់មន់ដែលនាំចូលពីប្រទេសអាមេរិកខាងត្បូងមួយនេះមានផ្ទុកវីរុសកូវីដ-19 នៅក្នុងទីក្រុងរបស់ខ្លួននេះបញ្ជាក់យ៉ាងដូចនេះថាដោយមានរបាយការណ៍ថ្មីៗពីប្រទេសចិនបូករួមនឹងការអនុលោមតាមច្បាប់សុខាភិបាលចំណីអាហារដើម្បីគ្រ